មមកជូនដោយធនាគារអភិវឌ្ឍជនបទដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាទូទៅក្នុងសង្គមនិមួយមួយមនុស្សម្នាក់ម្នាក់កាយកម្មកាយវិញ្ញាណគោលដៅគឺការដាក់កំណត់គោលដៅនៃការប្រើគឺឧបករណ៍ការកំណត់អ្វីមួយរបស់ខ្លួនតើទៅលើអនាគតហើយចេះស្អាតទៅ5ឆ្នាំបន្តតនេះ5ឆ្នាំបន្តទៀតនៃរបស់ខ្ញុំនេះគឺមានគោលដៅធំធំហើយចេះស្អាតនឹងគោលដៅរបស់ខ្ញុំចំនួនគឺគោលដៅគឺសម្រាប់ទៅលើការកំណត់គោលមុនការធ្វើអ្វីមួយទៅមុននឹងការអាចទៅលើការជំរុញនៃអនាគតហើយគោលដៅធំបទទី1របស់ខ្ញុំគឺការប្រឡងចប់អាកប់ការប្រឡងចប់អាកប់គឺជាការធ្វើជាស្ពានមួយសម្រាប់ឲ្យយើងរៀននៅសាកលវិទ្យាល័យហើយក៏ជាជោគជ័យមួយនៃជីវិតនៃវិទ្យាល័យរបស់យើងដែរហើយបាក់ដុំនេះដែរគឺសំខាន់សម្រាប់យើងនិងសម្រាប់គ្រួសារយើងហើយចំណុចទី2គឺយើងរៀននៅសាកលវិទ្យាល័យនៅពេលដែលយើងរៀនសាកលវិទ្យាល័យគឺខ្ញុំរៀនខាង business អញ្ចឹងទៅខ្ញុំត្រូវបង្ហាត់នៅសាកលវិទ្យាល័យរយៈពេល4ឆ្នាំនឹងឲ្យបានជ្រើសសមទៅនឹងជីវិតខាងរៀនខាងអ្នកជំនួយនឹងឲ្យបានជ្រើសរយៈពេល4ឆ្នាំនឹងធ្វើយ៉ាងណាឲ្យការបង្ហាត់បែប business ខ្លួនឯងកាន់ខ្លាំងរយៈពេល4ឆ្នាំនេះសាកលវិទ្យាល័យហើយចំណុចទី3គឺនៅពេលដែលខ្ញុំរៀនចប់នៅសាកលវិទ្យាល័យគឺខ្ញុំចាប់បានប្រឡងជំនាញផ្ទាល់ជាមួយនឹង business តាមរយៈគឺចាប់បានជំនាញការងារធ្វើចាប់បានធ្វើអ្វីដែលជាជាម្ចាស់ការរបស់ខ្លួនឯងគឺទីខាង business ហ្នឹងគឺត្រូវធ្វើយ៉ាងណាឲ្យខ្លួនឯងហ្នឹងប្រើជីវិតផ្ទាល់របស់ខ្លួនឯងដើម្បីរៀននៅ business ហ្នឹងឲ្យបានខ្លាំងហើយចាប់បានប្រឡងជំនាញឲ្យបានការទៅជ្រើសទៅខាងផ្នែក business ហ្នឹងហើយមួយទៀតគឺចង់ប្រកបប្រាក់ចំណូលបានច្រើននៅពេលដែលខ្ញុំមាន business គឺខ្ញុំក៏ចាប់ការប្រឡងវារយៈពេលឆ្នាំហើយចឹងខ្ញុំត្រូវធ្វើយ៉ាងណាទទួលបានបទពិសោធន៍ផងទទួលបានវិការផងដើម្បីគ្រប់គ្រងគ្រួសារនិងដើម្បីគ្រប់គ្រងរបស់ខ្លួនឯងហើយសរុបសេចក្តីមកគឺគោលការណ៍ទាំងគោលដៅទាំង5ឆ្នាំរបស់ខ្ញុំទី1គឺធ្វើយ៉ាងណាឲ្យប្រឡងចប់បន្ទុកទី2រៀននៅសាកលវិទ្យាល័យឲ្យសពគ្រប់និងមួយទៀតគឺធ្វើយ៉ាងណាឲ្យខ្លួនឯងប្រឡងក្នុងការប្រឡងពីទៅការជា
ងធ្វើការកាត់ទៅមួយវិស័យទៀតទៅចឹងសូមថាបច្ចុប្បន្ននេះឬក៏តបតបនេះមានគួរធ្វើអីទៀតខ្លះដើម្បីពួកដើរយកឆောင်းជោគជ័យរបស់បានខាងផ្នែកវិស័យនេះគឺខាងបច្ចុប្បន្នចឹងទីមួយគឺយើងត្រូវមានវិធីបែបសិល្បៈនៃការនិយាយបែបទាក់ទាញភ្ញៀវឲ្យកាន់តែជឿជាក់លើយើងលើរបស់ឲ្យមានគុណភាពហើយវិស័យនេះដែរគឺត្រូវធ្វើយ៉ាងណាបែបការនិយាយធ្វើមិនឲ្យគេជឿជាក់យើងគេជឿជាក់យើងឆ្លើយតែជាបសុខានជាយមួយទៀតមិននឹកតែប្រូនៅតែគ្មានមូលដ្ឋានតាមិនដល់ខុសតាមគោលដៅរបស់គាត់ចំពោះគឺនៅគ្មានមូលដ្ឋានចំណុចទី1គឺប៉ះពាល់ដល់ប្រព័ន្ធតតទី1គឺគាត់អត់ដឹងថាគាត់ត្រូវទៅតាមទិសណាទេហើយគាត់នឹងគឺអត់មានគោលដៅច្បាស់លាស់ចឹងធ្វើឲ្យគាត់នឹងពិបាកមិនដឹងថាត្រូវធ្វើអីមិនដឹងថាមានគោលដៅធ្វើម៉េចតែចំពោះគ្រួសារគាត់គឺគាត់នឹងទៅពេលដែលគាត់នឹងអត់មានការងារធ្វើឬក៏អត់ដឹងថាត្រូវទៅណាមានរួចឆ្លងនៅក្នុងការកំណត់គោលដៅនេះបានច្បាស់គាត់អញ្ចឹងគាត់សង្គមរបស់យើងគឺបាត់បង់ជនធានមនុស្សហើយធ្វើឲ្យចំណងជាតិបាត់បង់សេដ្ឋកិច្ចគឺធ្លាក់ចុះដើម្បីកុំឲ្យខកខានរាល់ព័ត៌មានថ្មីៗប្រកបដោយចំណេះដឹងពីកម្មវិធីអ្នកបន្តវេនសូមចូលទៅកាន់ Page អ្នកបន្តវេនរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុច Like រួចយកពាក្យ Following ជ្រើសពាក្យ Cipher នោះលោកអ្នកនឹងទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗជាច្រើនមុនគេនៅក្នុង Notification របស់លោកអ្នកសម្រាប់នៅក្នុង Computer សូមចុចលើប៊ូតុង Like បន្ទាប់មកចុចពាក្យ Following រួចជ្រើសពាក្យ Cipher ជាការស្រេច